bà số đây bằng ôn đại chỉ nẹt liềnបង្កើត content តាម YouTube តើបងប្អូនដឹងថាតើ content បច្ចុប្បន្ននេះមានអ្វីខ្លះដែលកំពុងតែពេញនិយមហើយ post ទៅ YouTube ទទួលហើយនឹងដឹងឮហើយនឹងជួយប្រម៉ូទឲ្យបន្ថែមទេបាទទី1បាទតកតួនឹងតន្ត្រីបាទហើយនឹងការ៉ាអូខេអីហ្នឹងហើយទី2តកតួនឹងការដើររបៀប lifestyle ដើរថតរូបថតអីរបៀបកំសាន្តរបៀប vlog អីហ្នឹងណាបាទ content ហ្នឹងមានប្រជាប្រិយណាស់ហើយបន្តមកទៀតចំណុចទី3គឺតកតួនឹង Frank ឬក៏កំ pl ែងអីផ្សេងហ្នឹងដែលសុទ្ធតែជាប្រធានបទដែល YouTube ជួយប្រម៉ូទហើយមានគេធ្វើជាច្រើនដើម្បីជោគជ័យរកលុយបានរាប់ពាន់ដុល្លាររាប់សែនដុល្លារបាទហើយចំណុចទី4តកតួនឹងការអប់រំបណ្ដុះបណ្ដាលស្អីផ្សេងដែល content ហ្នឹងក៏ YouTube ជួយប្រម៉ូទឲ្យដែរព្រោះជាការលើកទឹកចិត្តឲ្យក្នុងវិស័យអប់រំហើយចំពោះទី5គឺតកតួនឹងបច្ចេកវិទ្យាបាទបច្ចេកវិទ្យាអ្នកខ្លះគាត់បង្ហាញនេះបង្ហាញនោះដើម្បីមានការចាប់អារម្មណ៍តាមបណ្ដាញសង្គមតាមអីចឹងអញ្ចឹងជាការចែករំលែក YouTube ក៏គេប្រម៉ូទឲ្យក្នុងនឹងដែរបាទហើយចំណុចទី6តកតួនឹង gaming content មានន័យថាតកតួនឹងលបែងតកតួនឹង game online អីផ្សេងហ្នឹងគេលេងបដាគេថតបដាដើម្បីឲ្យមានសកម្មភាពហើយបន្ទាប់មកគេអាប់ឡូតចូលទៅក្នុង YouTube របស់គេហ្នឹងក៏មានមនុស្សមួយច្រើនដែរជាពិសេសគឺក្មេងៗបាទហើយចំណុចទី7គឺតកតួនឹងការហាត់ប្រាណបាទការហាត់ប្រាណការធ្វើឲ្យមានសាច់ដុំចលនាសាច់ដុំដើម្បីសុខភាពអីទាំងអស់ហ្នឹងគឺថា YouTube ក៏ជួយប្រម៉ូទឲ្យខ្លាំងណាស់ដែរហើយមនុស្សភាគច្រើនក៏ធ្វើ content នឹងដែរបាទហើយជារហូតដល់ចំណុចទី7ហើយចំណុចទី8វិញគឺថាតកតួនឹងការធ្វើដំណើរកម្សាន្តបែបទេសចរទៅតំបន់ផ្សេងហ្នឹងបងប្អូនអាចយកមកអាប់ឡូតចូលទៅក្នុង content របស់ខ្លួនឯងហើយសរសេរទៅបង្កើតជាvlog ទៅបាទហើយចំណុចទី9តកតួនឹងចម្អិនម្ហូបអាហារព្រោះចម្អិនម្ហូបអាហារតកតួនឹងការចែករំលែកការធ្វើរបៀបញ៉ាំជា educate មួយឲ្យមនុស្សនឹងទទួលបានអាហារសុខភាពល្អហើយនឹងការទទួលទានទៅវាមានជីវជាតិដើម្បីចិញ្ចឹមរាងកាយហើយចំណុចទី10គឺតកតួនឹង social ហើយនឹង cultural issue តកតួនឹងបញ្ហាសង្គមបញ្ហាវប្បធម៌ដែលបងប្អូនអាចមានចែកម្លែកទៅដូចជាវប្បធម៌ជនជាតិដើមភាគតិចអីជាដើមហ្នឹងគឺថាវប្បធម៌ជនជាតិដើមភាគច្រើនក៏ចាប់អារម្មណ៍ខ្លាំងដែរហើយទី11គឺតកតួនឹងsalon មានន័យថា salon ការធ្វើកញ្ចក់ដៃកញ្ចក់ជើងធ្វើសក់ធ្វើអីហ្នឹងក៏ជាចំណុចដែល YouTube ចាប់អារម្មណ៍ជួយប្រម៉ូទផងដែរបាទហើយចំណុចទី12រួមមានតកតួនឹង motivation and inspiration content មានន័យថាតកតួនឹងការធ្វើអ្វីមួយថ្មីការធ្វើអ្វីមួយឲ្យទាន់សម័យការអាប់ដេតអ្វីមួយការលើកទឹកចិត្តឲ្យមនុស្សបង្កើតអ្វីមួយបាទហើយចំណុចទី13គឺតកតួនឹងសាសនាហើយនឹងការអប់រំអីផ្សេងបាទបងប្អូនអាចយកតាមបែបពុទ្ធសាសនាអីក្តីសាសនាផ្សេងក្តីយកមកដើម្បីធ្វើឲ្យគេចាប់អារម្មណ៍និងជួយមើល page ជួយមើល channel របស់យើងបាទសូមអរគុណខ្ញុំសូមចែករំលែកប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា